ប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក្រុងបំពេញទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅប្រទេសថៃនាខែកក្កដាខាងមុខនេះតបតាមការអញ្ជើញរបស់ប្រធានរដ្ឋសភានៃប្រទេសថៃសូមបញ្ជាក់ផងដែរថាប្រទេសថៃគឺជាដំណើរទស្សនកិច្ចផ្លូវការក្រៅប្រទេសលើកទី4របស់សម្តេចប្រធានរដ្ឋសភាចាប់តាំងពីរដ្ឋសភានីតិកាលទី7ត្រូវបានបង្កើតឡើងសម្តេចរដ្ឋសភាធិបតីខួនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក្រុងបំពេញទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅព្រះរាជាណាចក្រថៃនាពាក់កណ្ដាលខែកក្កដាខាងមុខនេះតបតាមការអញ្ជើញពីលោកវ៉ាន់ម៉ូហាម៉ាត់ណាម៉ាថាប្រធានរដ្ឋសភាថៃដើម្បីពង្រឹងចំណងមិត្តភាពកិច្ចសហប្រតិបត្តិការសភានៃប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅស្របតាមកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រដើម្បីបម្រើផលប្រយោជន៍ប្រជាជននៃប្រទេសទាំងពីរឲ្យបានច្រើនឡើងថែមប្រទេសថៃជាដំណើរទស្សនកិច្ចផ្លូវការនៅក្រៅប្រទេសលើកទី4របស់សម្តេចប្រធានរដ្ឋសភាចាប់តាំងពីរដ្ឋសភានីតិកាលទី7បានបង្កើតឡើងក្នុងបេសកកម្មកតុសភាគឺជាការងារអន្តរជាតិរបស់រដ្ឋសភានីតិកាលទី7ដើម្បីបម្រើផលប្រយោជន៍ប្រទេសជាតិប្រជាពលរដ្ឋនិងការលើកកម្ពស់កិត្យានុភាពកម្ពុជានៅលើឆាកអន្តរជាតិនៅដើមនីតិកាលទី7នេះសម្តេចរដ្ឋសភាធិបតីបានបំពេញទស្សនកិច្ចផ្លូវការនិងចូលរួមវេទិកាអន្តរសភានៅប្រទេសវៀតណាមប្រទេសឡាវនិងប្រទេសបារាំងតាមគម្រោងក្រៅពីការបំពេញទស្សនកិច្ចនៅប្រទេសថៃសម្តេចប្រធានរដ្ឋសភាក៏ក្រុងបំពេញទស្សនកិច្ចនៅប្រទេសចិននាពេលខាងមុខផងដែរក្នុងដំណើរទស្សនកិច្ចនៅប្រទេសថៃសម្តេចប្រធានរដ្ឋសភាក្រុងនឹងចូលក្រាបបង្គំគាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រថៃជួបសម្ដែងការគួសមជាមួយនាយករដ្ឋមន្ត្រីថៃនិងជួបពិភាក្សាការងារទ្វេភាគីជាមួយនឹងសមភាគីគឺឯកឧត្តមវ៉ាន់ម៉ូហាម៉ាត់ណាម៉ាថាប្រធានរដ្ឋសភាថៃដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសភាប្រទេសទាំងពីទាំងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីប្រធានរដ្ឋសភាប្រទេសទាំងពីរអាចនឹងឈានដល់ការចុះហត្ថលេខារួមគ្នាទៅលើការកែសម្រួលអនុស្សរណៈនៃការយោគយល់គ្នារវាងរដ្ឋសភាប្រទេសទាំងពីរឲ្យស្របតាមសភាពការជាក់ស្ដែងដើម្បីឆ្លើយតបដល់ប្រសិទ្ធភាពនៃការលើកកម្ពស់កិច្ចសហប្រតិបត្តិការរដ្ឋសភាប្រទេសទាំងពីរឲ្យបានខ្ពស់ឡើងបម្រើផលប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរកាន់តែមានប្រសិទ្ធភាពអនុស្សរណៈនៃការយោគយល់គ្នានៃរដ្ឋសភាប្រទេសទាំងពីរចាស់បានធ្វើឡើងតាំងពីឆ្នាំ2007មកម្ល៉េះជាការកសម្គាល់សម្តេចរដ្ឋសភាធិបតីខួនសូដារីបានទាញយកផលប្រយោជន៍ពីការងារការទូតសភាជាច្រើនដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋសម្តេចបានប្រើប្រាស់ទេពកោសល្យការទូតនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការសភាភ្ជាប់ទំនាក់ទំនងរដ្ឋសភានិងរដ្ឋសភាបណ្ដាប្រទេសជាមិត្តលើកកម្ពស់ទំនាក់ទំនងប្រជាជននិងប្រជាជននៅក្នុងការទាញផលប្រយោជន៍ដល់វិស័យទេសចរការធ្វើវិនិយោគពាណិជ្ជកម្មក៏ដូចជាការស្វែងរកទីផ្សារសម្រាប់វិស័យកសិកម្មកសិឧស្សាហកម្មនិងកម្មវិធីបណ្ដុះបណ្ដាលកសាងធនធានមនុស្សដល់យុវជនព្រមទាំងការអភិវឌ្ឍវិស័យជាច្រើនទៀតជូនប្រទេសជាតិជាមួយគ្នានេះសម្ដេចបានចាត់ទុកការងារការទូតសភាមានសារៈសំខាន់បំផុតនាពេលបច្ចុប្បន្នដើម្បីធានាការពារសុខសន្តិភាពស្ថិរភាពសង្គមនិងការអភិវឌ្ឍប្រកបដោយចីរភាពជូនប្រជាជាតិទូទាំងសកលលោកផងដែរនៅក្នុងកាលៈទេសៈនៃការប្រែប្រួលមិនទៀងទាត់និងឆាប់រហ័សរបស់ពិភពលោកសូមជម្រាបថានៅក្នុងនីតិកាលទី7នៃរដ្ឋសភានេះថ្នាក់ដឹកនាំកម្ពុជានិងថៃបានផ្លាស់ប្ដូរដំណើរទស្សនកិច្ចគ្នាទៅវិញទៅមកទាំងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិនៅក្នុងនោះមានលោកសេដ្ឋាថាវិសិននាយករដ្ឋមន្ត្រីថៃបានមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីចុងឆ្នាំ2023ហើយលោកវ៉ាន់ម៉ូហាម៉ាត់ណាម៉ាថាបានបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីខែមីនាឆ្នាំ2024ជាមួយគ្នានេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបំពេញទស្សនកិច្ចនៅប្រទេសថៃកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2024កន្លងមកថ្មីៗនេះផងដែរ